ឈ្មួញកំពុងនាំគ្នាសម្រុកយកគ្រឿងចក្រទៅជីកកកាយដីភ្នំលក់យ៉ាងកក្រឹកកក្រែងនៅខេត្តនៅព្រំដែនណាភ្នំទៀតណាចា៎ទំនិញពីកំពង់សោមទៅរួចឥឡូវនៅបៃលិននៅបៃលិនម្ដងបាទអញ្ជើញគេសង្កេតឃើញការពិព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2018នេះកូនភ្នំមួយកន្លែងស្ថិតនៅក្នុងភូមិអូឈើក្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅត្រូវបានក្រុមឈ្មួញយកគ្រឿងចាក់ទៅជីកកកាយដឹកតាមរថយន្តយកទៅលក់នៅតាមភូមិយ៉ាងកក្រឹកកក្រែងដោយមេការនិយាយថាគេមានប្លង់ដីនិងសុំច្បាប់ពីការពីខាងមន្ទីរបរិស្ថានរួចរាល់អស់ហើយប្រពន្ធព័ត៌មានពីប្រជាពលរដ្ឋរស់នៅក្នុងភូមិខាងលើបានឲ្យដឹងថាអស់រយៈពេលជាច្រើនថ្ងៃកន្លងមកហើយមានក្រុមហ៊ុនដឹកដីបានចូលទៅជីកដីកូនភ្នំដឹកយកទៅលក់ដូរទៅតាមភូមិដែលបណ្ដាលឲ្យរងការខូចខាតផ្លូវជាច្រើនកន្លែងប្រពន្ធបន្តទៀតថាតែគេមិនឃើញមានខាងអាជ្ញាធរឬខាងមន្ត្រីពាក់ព័ន្ធណាចុះទៅហាមឃាត់នោះឡើយគណៈមេការគ្រឿងចាក់ម្នាក់មិនបញ្ចេញឈ្មោះបានប្រាប់ថាដីរបស់គេមានប្លង់ត្រឹមត្រូវហើយក៏មានក៏បានសុំច្បាប់រួចរាល់អស់ហើយដែរប្រជាពលរដ្ឋរិះគន់ថាភ្នំជាច្រើននៅក្នុងតំបន់ព្រំដែនកំពុងទទួលរងការវិនាសដោយសារតែក្រុមឈ្មួញហើយបើសិនជាគ្មានការទប់ស្កាត់ឲ្យបានត្រឹមត្រូវពីសំណាក់អាជ្ញាធរភ្នំជាច្រើនបន្ថែមទៀតនឹងទទួលរងការបាត់បង់ជាជាមិនខានពាក់ព័ន្ធទៅនឹងបញ្ហានេះលោកសំសារ៉េតអភិបាលស្រុកសាលាក្រៅបានឲ្យដឹងថាខាងលោកអត់បានដឹងរឿងមានករណីគ្រឿងចាក់ទៅជីកកកាយដឹកដីលក់នោះទេហើយបើចង់ដឹងច្បាស់សូមឲ្យសួរទៅខាងមន្ទីរបរិស្ថានជាផ្នែកជំនាញខាងភ្នំចំណែកលោកកឹមសុខាប្រធានមន្ទីរបរិស្ថានខេត្តបៃលិនបានឲ្យដឹងថាខាងលោកក៏អត់ដឹងរឿងនេះដែរចាំបាច់ឲ្យមន្ត្រីចុះទៅទួតពិនិត្យមើលបើសិនជាឃើញដោយការរាយការណ៍មែនលោកនឹងចាត់តាមវិធានការនេះតាំងឆ្លើយដាក់គ្នាណាប៉ាធំចានេះក៏អត់ដឹងនោះក៏អត់ដឹងចាអព្រោះអីឡានដឹកជញ្ជូននោះគឺទូចទូចពេកបាទដល់អញ្ចឹងប៉ិនសម៉ោចប៉ិនសម៉ោចបាទប៉ិនសម៉ោចប៉ិនសងអាប៉ិនក្រងចាគាត់មើលអត់ឃើញទេបាទនៅយ៉ាងនេះហើយគាត់ក៏អត់បានទៅកន្លែងនោះដែរបានគឺគាត់មើលមិនឃើញនោះហើយក៏គាត់អត់ដឹងថាកន្លែងដែលគាត់គ្រប់គ្រងនោះមានប្រមាណដែរបាទទើបគាត់ឆ្លើយថាមិនដឹងហើយសាយទឹកដាក់គ្នាបាទចំណុចយ៉ាងនេះគេហៅថាមន្ត្រីជើង10ហើយបាទព្រោះថាមន្ត្រីជើង2គាត់ធ្វើការគាត់ដឹងសឹងគ្រប់កន្លែងមកដូចជាចំណុចដែលជួអញ្ចឹងបើសិនជាលោកមិនដឹងគ្រប់កន្លែងទេគាត់មិនអាចធ្វើជាក្បាលម៉ាស៊ីនបញ្ជាទៅគ្រប់ស្ថាប័នធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពដល់សពថ្ងៃទេចា៎ប៉ុន្តែបើសិនជាអស់លោកទាំងនោះទៅធ្វើវិញណាបាទចប់ហ្មងបាទទៅធ្វើវិញចប់ហ្មងនេះថ្នាក់តូចតាចទេតែអស់លោកថាមិនដឹងមិនបានឃើញបាទចា៎ឡានដីទុយទុយតាអស់លោកប៉ុនសម៉ោចបាទឈើយ៉ាងណាចា៎ហ្នឹងហើយទុយទុយហ្នឹងទុយមកប៉ុនឈើយ៉ាក់ថ្មិញដាក់នឹងកិច្ចដាក់មកប្រអប់4 500ដើមនឹងកប៉ៅមានណាដឹងបាទយកទៅដល់វៀតណាមនោះបានគេបរិទ្ធធំទៅលក់បានលុយចាហ្នឹងហើយអស់លោកអស់លោកនៅជាមន្ត្រីស្អីនេះនិយាយចោះសពទៅបាទបាទអញ្ជើញតាមការគួរចុះបាទបើអាចមានលទ្ថភាពអញ្ជើញបន្តភាពទៅថាងឹតតែងងមើលមិនឃើញពីភាពត្រឹមត្រូវមើលមិនឃើញពីផលប៉ះពាល់នោះសូមអញ្ជើញបន្តទៅបាទព្រោះអ្វីដែលអស់លោកគិតថាល្អសម្រាប់អស់លោកបាទតែអ្វីដែលអស់លោកត្រូវគិតថាផលប៉ះពាល់នោះមានស្អីផ្លូវនឹងហើមដកបាទសូម្បីតែការដឹកជញ្ជូននោះក៏ប៉ះពាល់បរិស្ថានដែរចា៎គឺហុយផ្លូវនឹងហើមត្រូវដកយ៉ាងម៉េចបាទឥឡូវយើងក៏មិនឲ្យពេលវេលាយើងបន្តអនឡាញច្រើនដែរព្រោះបើនិយាយទៅគឺមន្ត្រីឯងខ្ញុំហ្នឹងគឺត្រូវគ្នារហូតបាទចូលចិត្តគ្នាណាបាទឲ្យតែនិយាយទៅទាំងសៃកលគ្នារហូតបាទតែឥឡូវយើងក៏មិន